ស្នាមមនុស្សសាវរីឬក៏ស្នាមស្នេហ៍មេកាវៃចំនួនមួយក៏បានជាក់ឲ្យមានដឹងថាមានមនុស្សសញ្ចេតនាដ៏ផ្អែមល្ហែមដែលទាក់ទងទៅនឹងកោះប៉ែននេះផងដែរ ស្ពានគីសូណានីសម័យបច្ចុប្បន្នយើងឃើញថាមានចរាចរណ៍យ៉ាងមមាញឹកក្នុងនោះដែរក៏មានប្រភេទរថយន្តធំធំធ្ងន់ធ្ងន់ដឹកនៅផលិតផលរបស់ខ្មែរនិងរបស់វៀតណាមចេញហើយនឹងចូលបាទឆ្លងកាត់ទីនេះយ៉ាងសរសើរសម្រាប់ផងដែរដោយអរលោកលោកស្រីនេះវិញបានទស្សនានៅក្នុងភាពនេះរួចស្រេច បានតាមដងទន្លេផងដែរបាទរាជរដ្ឋាភិបាលយើងខ្ញុំចង់បាយខេត្តបានចំណាសួរដើម្បីឲ្យប្រជាពលរដ្ឋនិងអ្នកទេសចរជាច្រើនមកកំសាន្តសប្បាយក្នុងការទស្សនាទឹកដីទន្លេផងដែរស្ពានដងហើយមានគីសុខភាពផងដែរបាទទេសចររីថ្មីនៃទឹកដីកំពង់ចាមបានធ្វើឲ្យប្រជាកសិករប្រជាពលរដ្ឋមានស្នាមញញឹមសាជាថ្មី